ពួកយើងនៅសល់ពេលប្រមាណតិចទេ លោកមានបេសកកម្មមួយគឺត្រូវចូលក្នុងក្រុមវិញយើងគ្រាន់តែចង់ហោះហើរជើងបីរយគីឡូទៅប៉ាប្រព័ន្ធមីស៊ីមួយចំនួនរួចច្រឡំមកវិញរីជន់ជងគឺជាមនុស្សគ្រោះថ្នាក់ខ្លាំងណាស់កុំប្រហែសជាមួយនឹងគេឲ្យសោះយឺនៅខាងនេះទេបូគីបញ្ជូនក្មេងៗមកឯងមកឲ្យគេនេះដូចក្នុងរូបតោខ្ញុំមានចិត្តលើកើមួយចំនួនច្បាប់ឲ្យកម្រិតមួយជើងទេមកថាម៉េចឯងសំដែងបានល្អជាងការគិតរបស់ជី កូរ៉េទាំងពីរនៅត្រាលីបើយើងមិនបញ្ឈប់ការផ្ទុះនេះទេឯងពិតជាគិតថាផែនការនេះអាចទៅរួចមែនទេមកធ្វើបារម្ភនោះយើងនឹងឯងបញ្ឈប់វាបាន